រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី23ខែកក្កដាឆ្នាំ2018នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ដើមលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ក្រមរដ្ឋមន្ត្រីហិរញ្ញវត្ថុនៃក្រមប្រទេស G20 ថាភាពតានតឹងពាណិជ្ជកម្មនិងនយោបាយប៉ះពាល់ដល់ការរីកចម្រើនសេដ្ឋកិច្ចសកលលោកលោកត្រាំព្រមានប្រធាននៃតំបន់អេរ៉ង់កុំឲ្យគម្រាមកំហែងសហរដ្ឋអាមេរិកប្រធាននៃតំបន់ទើបនឹងជាប់ឆ្នោតនៃប្រទេសមិចស៊ិកផ្ញើលិខិតមួយច្បាប់ទៅលោកត្រាំអំពីបញ្ហាចំណាក់ស្រុកនិងកិច្ចព្រមព្រៀង NAFTAនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលោកម៉ុងរិទ្ធីដែលជាអង្គញាម្នាក់ក្នុងចំណោមអង្គញា4នាក់បានហៅការស្នើរបស់អង្គការ Global Witness ឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មនោះថាជាការរំខានមុនការបោះឆ្នោតហើយតាក់ទងនឹងរឿងបំផ្លាញព្រៃឈើលោកម៉ុងរិទ្ធីថ្លែងថាហើយបើថាខ្លាំងណាស់ឆ្លើយកាប់នៅណាបើប្រជាជនខ្មែរទូទាំងប្រទេសនេះអ្នកណាក៏ដឹងនេះតាមរាល់ឆ្នាំមួយឆ្នាំ10000តើជាងមួយឆ្នាំ20000តើរាល់ឆ្នាំតាមមកឲ្យដល់ពេលទៅកាប់ផ្លាញព្រៃយើងខ្ញុំអត់ដឹងថាខ្ញុំកាប់នៅណាវាអត់ដឹងកាប់ហ្មងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសថាខ្លួននឹងប្តឹងសង្គមស៊ីវិលណាដែលគ្មានឈ្មោះក្នុងបញ្ជីសង្កេតការតែហ៊ានអត្ថាធិប្បាយអំពីការបោះឆ្នោតបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីអំពីអភិបាលកិច្ចល្អដោយយើងនឹងពិភាក្សាអំពីបញ្ហាសំខាន់ចំពោះមុខនិងអាទិភាពដែលត្រូវដោះស្រាយសម្រាប់កម្ពុជាសំលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាលោកសុភាដាសូមអញ្ជើញលោកចា៎អរគុណមូរីវ៉ាន់បន្ទាប់ពីបញ្ចប់កិច្ចប្រជុំរយៈពេល2ថ្ងៃនៅក្នុងទីក្រុងប៊ុយណូសែប្រទេសអាហ្សង់ទីនកាលពីថ្ងៃអាទិត្យម្សិលមិញមកក្រុមរដ្ឋមន្ត្រីហិរញ្ញវត្ថុនៃក្រមប្រទេស G20 បានបញ្ជាក់ថាស្ថានភាពពាណិជ្ជកម្មនិងភូមិសាស្ត្រនយោបាយដែលកាន់តែតានតឹងឡើងកំពុងធ្វើឲ្យការរីកចម្រើនសេដ្ឋកិច្ចសកលលោកជួបហានិភ័យនៅក្នុងសេចក្តីថ្លែងការណ៍ចុងក្រោយរបស់ពួកគេក្រមរដ្ឋមន្ត្រីហិរញ្ញវត្ថុទាំង20រូបបានសង្កត់ធ្ងន់អំពីភាពចាំបាច់នៅក្នុងការបង្កើនការពិភាក្សានិងបង្កើនការវិធានការធានានានាដើម្បីបន្ធូរបន្ថយហានិភ័យនិងបង្កើនទំនុកចិត្តក្រុមរដ្ឋមន្ត្រីហិរញ្ញវត្ថុដែលតំណាងឲ្យបណ្ដាប្រទេសឧស្សាហកម្មដែលមានសេដ្ឋកិច្ចរីកចម្រើនទាំងនេះបានពណ៌នាទិដ្ឋភាពនៃការរីកចម្រើនសេដ្ឋកិច្ចទាំងមូលនៅលើពិភពលោកថាមានលក្ខណៈរឹងមាំប៉ុន្តែបានបញ្ជាក់ការព្រួយបារម្ភអំពីអ្វីដែលពួកគេហៅថាការកើនឡើងនៃហានិភ័យនៅក្នុងរយៈពេលខ្លីនិងរយៈពេលមធ្យមពួកគេមិនបានលើកឡើងពីសហរដ្ឋអាមេរិកឲ្យចំឈ្មោះនោះទេនៅក្នុងសេចក្តីថ្លែងការណ៍ចុងក្រោយរបស់ពួកគេប៉ុន្តែបណ្ដារដ្ឋមន្ត្រីហិរញ្ញវត្ថុខ្លះនៃក្រមប្រទេស G20 ទាំងនោះសម្ដែងការមិនពេញចិត្តចំពោះវោហារសាស្ត្រពាណិជ្ជកម្មតឹងតែងរបស់ប្រធាននាយកដ្ឋានអាមេរិកលោក Donald Trump និងការដែលលោកបង្កើនការយកពន្ធគយលើទំនិញចិននិងទំនិញអឺរ៉ុបប្រធានផ្នែកហិរញ្ញវត្ថុនៃសហភាពអឺរ៉ុបលោក Pierre Moscovici បានជំរុញឲ្យសហរដ្ឋអាមេរិកធ្វើឲ្យដូចជាសម្ព័ន្ធមិត្តកុំឲ្យដូចជាសត្រូវរីឯរដ្ឋមន្ត្រីហិរញ្ញវត្ថុបារាំងលោក Bruno Le Maire វិញបានចោទប្រកាន់លោក Trump ថាបានបង្កើតឲ្យមាននៅផ្នែកគណនេយ្យនៃពាណិជ្ជកម្មរស់តែឯងនិងបានស្នើឲ្យរដ្ឋាភិបាលក្រុង Washington បន្ធូរបន្ថយភាពតានតឹងប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានព្រមានប្រធានាធិបតីអ៊ីរ៉ង់លោក Hassan Rouhani តាមរយៈ Twitterគំឲ្យគម្រាមកំហែងសហរដ្ឋអាមេរិកលោកត្រាំបានប្រមាណដូចនេះគឺក្នុងរយៈពេលភ្លាមៗបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសអាមេរិកលោកម៉ៃផមផាវបានថ្លែងសន្ទរកថារិះគន់លើក្រុមមេដឹកនាំអ៊ីរ៉ង់លោកត្រាំបានបង្ហោះសារនៅលើ Twitter កាលពីយប់ថ្ងៃអាទិត្យម្សិលមិញថាជួនចំពោះលោកប្រធានាធិបតីរូហានីគំគម្រាមកំហែងសហរដ្ឋអាមេរិកម្ដងទៀតឲ្យសោះបើមិនដូចនេះទេអ្នកនឹងទទួលរងផលវិបាកដោយដែលមនុស្សមួយចំនួនធ្លាប់បានទទួលរួចមកហើយនៅក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកមិនមែនជាប្រទេសដែលទ្រាំទ្រជាមួយនឹងពាក្យសម្ដីឆ្កួតលីលារបស់អ្នកដែលចង់បង្កហិង្សាឲ្យមានការស្លាប់នោះទេសូមប្រុងប្រយ័ត្នទុកសាររបស់លោកត្រាំនេះទំនងជាឆ្លើយតបទៅនឹងសេចក្តីរាយការណ៍កាលពីព្រឹកថ្ងៃអាទិត្យម្សិលមិញដែលដកស្រង់សម្ដីរបស់លោករូហានីដែលព្រមានលោកត្រាំយ៉ាងដូចនេះថាគុំលេងជាមួយនឹងកន្ទុយតោដោយសារតែការធ្វើដូចនេះគឺវាមានតែបណ្ដាលឲ្យមានការស្ដាយក្រោយតែប៉ុណ្ណោះលោករូហានីបានបន្ថែមថាសហរដ្ឋអាមេរិកត្រូវតែយល់ថា
ការមានសន្តិភាពជាមួយនឹងប្រទេសអ៊ីរ៉ង់គឺជាសន្តិភាពដ៏ធំធេងបំផុតនៅលើពិភពលោកហើយការធ្វើសង្គ្រាមជាមួយនឹងប្រទេសអ៊ីរ៉ង់គឺជាសង្គ្រាមដ៏ប្រឡាយបំផុតនៅលើពិភពលោកនេះលោកឧត្តមសេនីយ៍ Gholam Hussein Gebava មន្ត្រីយោធាជាន់ខ្ពស់អ៊ីរ៉ង់បានច្រានចោលការលើកឡើងរបស់លោកត្រាំថាជាសង្គ្រាមចិត្តសាស្ត្រតែប៉ុណ្ណោះនឹងបាននិយាយថាលោកត្រាំនឹងមិនចាត់វិធានការប្រឆាំងនឹងប្រទេសអ៊ីរ៉ង់នោះទេលោក Andres Manuel López Obrador ប្រធានាធិបតីដែលទើបនឹងជាប់ឆ្នោតនៃប្រទេសមិចស៊ិកបានផ្ញើលិខិតមួយច្បាប់ទៅកាន់ប្រធានាធិបតីអាមេរិកលោក Donald Trump ក្នុងគោលបំណងដើម្បីបង្កើតដំណាក់កាលថ្មីនៅក្នុងទំនាក់ទំនងនៃប្រទេសទាំងពីរនិងដើម្បីឲ្យមានដំណើរវិវត្តទៅមុខនៅក្នុងផ្នែកពាណិជ្ជកម្មចំណាក់ស្រុកការអភិវឌ្ឍនិងសន្តិសុខលោក López Obrador បានប្រគល់លិខិត7ទំព័ររបស់លោកតែឲ្យក្រុមគណៈប្រតិភូសហរដ្ឋអាមេរិកដែលបានធ្វើទស្សនកិច្ចនៅក្នុងប្រទេសមិចស៊ិកកាលពីថ្ងៃទី13ខែកក្កដាកន្លងមកនេះនៅក្នុងលិខិតនោះលោក López Obrador បាននិយាយថាប្រទេសមិចស៊ិកគឺជាប្រទេសមួយដែលមានពលរដ្ឋអាមេរិកកាំងច្រើនបំផុតរស់នៅហើយសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលមានពលរដ្ឋមិចស៊ិកច្រើនបំផុតរស់នៅលោក López Obrador បានស្នើឲ្យបង្កើតនូវគម្រោងអភិវឌ្ឍមួយដែលដាក់បញ្ចូលបណ្ដាប្រទេសផ្សេងទៀតនៅតំបន់អាមេរិកកណ្ដាលដែលនៅក្នុងបណ្ដាប្រទេសទាំងនោះជនចំណាក់ស្រុកក៏រស់នៅក្នុងភាពក្រីក្រនិងខ្វះឱកាសការងារផងដែរលោកបានស្នើឲ្យសហរដ្ឋអាមេរិកប្រទេសមិចស៊ិកនិងបណ្ដាប្រទេសផ្សេងទៀតនៅតំបន់អាមេរិកកណ្ដាលរួមចំណែកថវិកាទៅតាមទំហំសេដ្ឋកិច្ចរបស់ខ្លួនសម្រាប់គម្រោងនេះដែលនៅក្នុងគម្រោងនោះថវិកាចំនួន 75% នឹងត្រូវចំណាយលើការបង្កើតការងារនិងកាត់បន្ថយភាពក្រីក្រហើយថវិកាចំនួន 25% នឹងត្រូវចំណាយលើការគ្រប់គ្រងព្រំដែននិងសន្តិសុខនៅក្នុងលិខិតនោះលោក López Obrador ក៏បានជំរុញផងដែរឲ្យសហរដ្ឋអាមេរិកប្រទេសមិចស៊ិកនិងកាណាដាចាប់ផ្ដើមចរចាឡើងវិញនៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីតំបន់អាមេរិកខាងជើងដែលហៅកាត់ថា NAFTA VOA អញ្ញាធិការកម្ពុជានឹងធ្វើការស៊ើបអង្កេតលើការមន្ត្រីមួយចំនួននៃគណៈបកសង្គ្រោះជាតិដែលជាគណៈបកដែលត្រូវបានតុលាការរំលាយកាលពីឆ្នាំមុនបានអំពាវនាវឲ្យមានការធ្វើពហិការមិនចូលរួមនៅក្នុងការបោះឆ្នោតដែលនឹងចូលមកដល់នៅថ្ងៃទី29ខែកក្កដាខាងមុខនេះមន្ត្រីគណៈបកប្រជាជនកម្ពុជាប្រចាំខេត្តបាត់ដំបងបានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការដើម្បីប្តឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមួយចំនួនដែលបានធ្វើយុទ្ធនាការមរាមដៃស្អាតដោយជំរុញឲ្យប្រជាពលរដ្ឋកម្ពុជាធ្វើពហិការការបោះឆ្នោតដែលនឹងចូលមកដល់នៅថ្ងៃអាទិត្យនេះលោកជាជីវដែលជាប្រធានគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងដែលមានឈ្មោះនៅក្នុងពាក្យបណ្ដឹងនោះដែរបាននិយាយថាលោកគាំទ្រយុទ្ធនាការមរាមដៃស្អាតនេះដោយសារតែលោកនឹងមិនទៅបោះឆ្នោតនោះទេប្រសិនបើគ្មានគណៈបកដែលលោកគាំទ្រនៅក្នុងសន្លឹកឆ្នោតរដ្ឋមន្ត្រីផ្នែកទំនាក់ទំនងនៃប្រទេសវៀតណាមត្រូវបានបញ្ឈប់ពីតំណែងនៅថ្ងៃច័ន្ទនេះពាក់ព័ន្ធនឹងការមើលការខុសត្រូវរបស់រដ្ឋមន្ត្រីរូបនោះលើសំណើកិច្ចព្រមព្រៀងមួយដើម្បីទិញក្រុមហ៊ុនទូរទស្សន៍ឯកជនដែលខាតបង់មួយដែលសំណើកិច្ចព្រមព្រៀងនោះអាចចំណាយថវិការដ្ឋអស់រាប់ពាន់សំទោសអស់រាប់រយលានដុល្លារអាមេរិកការដាក់ទណ្ឌកម្មដល់កម្រនិងធ្ងន់ធ្ងរដូចនេះគឺជាផ្នែកមួយនៃយុទ្ធនាការបង្ក្រាបអំពើពុករលួយរបស់រដ្ឋាភិបាលកុម្មុយនីសវៀតណាមដែលផ្ដោតលើមន្ត្រីសម្បូរធនធានលោកត្រង់មីងទួនរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងទំនាក់ទំនងត្រូវបានបញ្ឈប់ពីតំណែងនៅក្នុងការសម្រេចមួយដែលចុះហត្ថលេខាដោយប្រធាននាយកដ្ឋានវៀតណាមដោយសារលោកបានរំលោភលើច្បាប់នេះបើតាមការបញ្ជាក់របស់រដ្ឋាភិបាលវៀតណាមនៅលើ website របស់ខ្លួនដោយមិនបានរៀបរាប់លម្អិតបន្ថែមទៀតនោះទេការប្រកាសនេះបានធ្វើឡើងបន្ទាប់ពីមានការសម្រេចការពីលើកមុនរបស់គណៈបកកុម្មុយនីសវៀតណាមនៅក្នុងការដាក់ទណ្ឌកម្មលើលោកទួនវ័យ57ឆ្នាំរូបនេះដោយសារតែលោកខ្វះការទទួលខុសត្រូវនិងមានការដឹកនាំខ្សោយតាក់ទិននឹងសំណើកិច្ចព្រមព្រៀងទិញក្រុមហ៊ុនទូរទស្សន៍ឯកជននេះជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីលោកម៉ងរិទ្ធីដែលជាអង្គការម្នាក់ក្នុងចំណោមអង្គការ4នាក់បានហៅការស្នើរបស់អង្គការ Global Witness ឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មនោះថាជាការរំខានមុនការបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសថាខ្លួននឹងប្តឹងសង្គមស៊ីវិលណាដែលគ្មានឈ្មោះក្នុងបញ្ជីសង្កេតការតែហ៊ានអត្ថាធិប្បាយអំពីការបោះឆ្នោតហើយនឹងកម្មវិធី Hello VOA ប្រចាំខែស្ដីអំពីអភិបាលកិច្ចល្អដោយយើងនឹងពិភាក្សាអំពីបញ្ហាសំខាន់ចំពោះមុខនិងអាទិភាពដែលត្រូវដោះស្រាយសម្រាប់កម្ពុជា
ដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំលេខ012 51 51 94ហើយលោកអ្នកនាងក៏អាចសរសេរសំណួររបស់លោកអ្នកនាងនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer អរលោកអ្នកនាងកំពុងតែស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីមានការចោទប្រកាន់របស់អង្គការ Global Witness ដែលថាអង្គការ4នាក់នៅប្រទេសកម្ពុជាបានរួមចំណែកដល់ការត្រួតត្រងឲ្យគណៈបកប្រជាជនកម្ពុជាបានក្តោបក្តាប់អំណាចទាំងស្រុងនោះអង្គការមួយរូបក្នុងចំណោមអង្គការទាំង4រូបនោះបានច្រានចោលការចោទប្រកាន់របស់អង្គការ Global Witness លោកអង្គការម៉ុងរិទ្ធីបានថ្លែងថាលោកមិនមានជាប់ពាក់ព័ន្ធនឹងការបំផ្លាញធនធានប្រៃឈើនោះឡើយផ្ទុយទៅវិញលោកបានខិតខំដាំដើមឈើប្រមាណ 10,000 ដើមជារៀងរាល់ឆ្នាំលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅមានប្រតិកម្មតិចតួចពីក្រុមអង្គការចំនួន4រូបដែលត្រូវបានអង្គការ Global Witness ស្នើរដ្ឋាភិបាលសហរដ្ឋអាមេរិកឲ្យដាក់ទណ្ឌកម្មតាមអ្វីដែលអង្គការ Global Witness ចោទថាក្រុមអង្គការទាំង4នាក់នេះបានធ្វើសកម្មភាពកេងចំណេញនយោបាយក្នុងចំនួនកខ្វក់ជាច្រើននិងមានការជាប់ពាក់ព័ន្ធនឹងការបំផ្លិចបំផ្លាញធនធានធម្មជាតិរបស់ប្រទេសកម្ពុជាកាលពីថ្ងៃសុក្រកន្លងទៅអង្គការ Global Witness ដែលមានមូលដ្ឋាននៅក្នុងទីក្រុងឡុងចក្រភពអង់គ្លេសបានអំពាវនាវឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មសិទ្ធិកម្ពុជាចំនួន4រូបនោះដែលអង្គការនេះអះអាងថាបានដើរតួនាទីសំខាន់ក្នុងការកេងបន្លំនយោបាយនិងសេដ្ឋកិច្ចកម្ពុជាដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននិងធ្វើឲ្យគណបកប្រជាជនកម្ពុជាបន្តក្តោបក្តាប់អំណាចទាំងស្រុងសិទ្ធិទាំង4នាក់មាន3នាក់ជាសមាជិកប្រសិទ្ធិគណបកប្រជាជនកម្ពុជាគឺលោកអុកញ៉ាម៉ុងរធីលោកអុកញ៉ាលីយ៉ុងផាត់លោកអុកញ៉ាទ្រីភិបនិងលោកអុកញ៉ាឡៅមេងខិនលោកលីយ៉ុងផាត់សមាជិកប្រសិទ្ធិរបស់គណបកប្រជាជនកម្ពុជានិងជាសិទ្ធិដែលគេដឹងថាមានឥទ្ធិពលមួយរូបនៅឯខេត្តកោះកុងបានបដិសេធមិនផ្ដល់ការអធិប្បាយ VOA ក៏មិនទាន់អាចសុំការអធិប្បាយពីលោកអុកញ៉ាទ្រីភិបនិងលោកអុកញ៉ាឡៅមេងខិនបាននោះទេរហូតដល់ល្ងាចថ្ងៃច័ន្ទនេះចំណែកលោកអុកញ៉ាម៉ុងរធីប្រធានក្រុមហ៊ុនម៉ុងរធីក្រុបនិងជាសមាជិកប្រសិទ្ធិរបស់គណៈបកប្រជាជនកម្ពុជាបានប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាលោកមិនបានធ្វើសកម្មភាពបំផ្លិចបំផ្លាញធនធានប្រៃឈើដោយការចោទប្រកាន់របស់អង្គការ Global Witness នោះទេលោកមិនខ្វល់ពីការស្នើរបស់អង្គការ Global Witness ដែលសុំឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មមកលើរូបលោកផងដែរលោកថ្លែងថាបើរឿងស្នើរបស់គាត់ឲ្យខ្ញុំព្រោះខ្ញុំមិនខ្វល់អីអត់ដឹងធ្វើម៉េចបើគេចោទថាសំខាន់ថាខ្ញុំកាប់ប្លាយព្រៃឈើដោយសួរថាកាប់នៅណាហើយបើយកស្រួលខ្លាំងណាស់មកទល់មុខគ្នាឬក៏ទៅទល់ឲ្យណាខ្ញុំទៅជួយសួរថាកាប់ប្លាយព្រៃឈើនៅណាលោកមានប្រសាសន៍ថាលោកមានតែចូលរួមដាំដើមឈើបន្ថែមទៀតសម្រាប់ពលរដ្ឋកម្ពុជាហើយបើថាខ្លាំងណាស់ឆ្លើយកាប់នៅណាបើប្រជាជនខ្មែរទូទាំងប្រទេសនេះអ្នកណាក៏ដឹងដាំរាល់ឆ្នាំមួយឆ្នាំ10,000ដើមជាងមួយឆ្នាំ20,000ដើមរាល់ឆ្នាំដាំបីដល់ពេលទៅកាប់ផ្លែព្រៃឈើខ្ញុំអត់ដឹងថាខ្ញុំកាប់នៅណាវាអត់ដែរកាប់ផងលោកអុកញ៉ាមករធីក៏បានថ្លែងបញ្ជាក់លើទំព័រ Facebook របស់លោកថាអង្គការ Global Witness តែងតែបានវាយប្រហារមកលើរូបលោកនៅរាល់ពេលកម្ពុជារៀបចំការបោះឆ្នោតជាតិម្ដងម្ដងលោកបានសរសេរលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2018ក្នុងន័យដើមថាឲ្យចិត្តដល់ថ្ងៃបោះឆ្នោតដូចជាខ្វះមនុស្សរករឿងណាស់អញ្ចឹងគេតែងតែមករករឿងខ្ញុំជានិច្ចចាប់ផ្ដើមតាំងតែពីឆ្នាំ1997មកកាលពីល្ងាចម្សិលមិញមានវិទ្យុមួយបានទូរស័ព្ទសួរខ្ញុំថាមានដឹងទេថាអង្គការ Global Witness បានចោទប្រកាន់ខ្ញុំ3ករណីហើយគ្រងស្នើសុំទៅអាមេរិកដាក់បញ្ចូលទៅក្នុងបញ្ជីខ្មៅទី1ចោទថាជួញដូរកញ្ឆាកាលពីឆ្នាំ97ខ្ញុំឆ្លើយតបវិញបើអញ្ចឹងមែនហេតុអ្វីបានជាសហរដ្ឋអាមេរិកប៉ាវខ្ញុំឲ្យដឹកនាំប្រជាពលរដ្ឋក្រីក្រនិងក្របំផុតចំនួន16នាក់រយៈពេល2សប្តាហ៍ទៅធ្វើទស្សនកិច្ចសិក្សាស្វែងយល់នៅសហរដ្ឋអាមេរិកទី2គេចោទថាខ្ញុំកាប់បំផ្លាញព្រៃឈើខ្ញុំឆ្លើយតបវិញថាខ្ញុំដាំរាប់ម៉ឺនដើមជារៀងរាល់ឆ្នាំមិននិយាយផងតើខ្ញុំបានកាប់បំផ្លាញព្រៃឈើនៅតំបន់ណាដែរគេមិនឆ្លើយតបវិញទេទី3ចោទថាខ្ញុំបូមខ្សាច់ខ្ញុំឆ្លើយតបវិញថាបើមិនបូមធ្វើម៉េច
nâng ao cập bao chân châu cùng phong phái bàn đòi pil yộc từ chạm sai mình hiên chạm sai chẳng sòng tế chật vía mình xương cứ cắt to sự đây bậc cao mũi được bỏ ông ca club ball business đã chân sai cả pi sập đàm muốn trực ban sẽ không lấy đàm thác không pil đã giả rốt amrit cùng phong bị cha rana đã toàn cam mình trai cam bị chia môi chấm nuốt ông ca club ball business sôm ông pil nếu ao mình châu bậc cô tiếng ní không mình chi đã toàn cam phong đời xa tại phụ kỳ miễn tuân tì không ca thưa ao khôi là thị ប្រជាធិបតេយ្យកម្ពុជានិងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរប្រព្រឹត្តឡើងក្រុមស្លាកក្រុមហ៊ុនរបស់ពួកគេទង្វើខុសឆ្គងរបស់សិទ្ធិទាំង 4 រូបមានការរឹបអូសដីធ្លីពលរដ្ឋរាប់ពាន់គ្រួសារកាប់បំផ្លាញព្រៃឈើរត់ពន្ធឈើខុសច្បាប់បូមខ្សាច់និងអាជីវកម្មកាស៊ីណូជាដើមក្នុងប្រតិបត្តិការទាំងនោះពួកគេប្រើប្រាស់កងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលនៅក្នុងយុទ្ធនាការថ្មីនេះអង្គការ ដែលជាអង្គការឃ្លាំមើលបរិស្ថានក៏បានចាត់ទុកថាការបោះឆ្នោតជាតិនៅថ្ងៃទី 25 ខែកក្កដាខាងមុខនេះគឺជាការឆក់ប្លន់សញ្ញឹកឆ្នោតរបស់ពលរដ្ឋកម្ពុជាបន្ទាប់ពីរដ្ឋាភិបាលបានឆក់ប្លន់សម្លេងរបស់ពួកគេក្នុងពេលកន្លងមកនិងឆក់ប្លន់ធនធានធម្មជាតិរបស់ប្រទេសជាតិលោកស្រីអេម៉ាបឺណេតអ្នកធ្វើយុទ្ធនាការបានបញ្ជាក់ VOA ថាទង្វើរបស់សិទ្ធិទាំង4រូបនេះគឺជាការក្បត់ពលរដ្ឋកម្ពុជានិងប្រទេសទាំងអស់ដែលបានផ្ដល់ប្រាក់ជំនួយរាប់ពាន់លានដុល្លារដើម្បីជួយពលរដ្ឋកម្ពុជាកសាងប្រព័ន្ធប្រជាធិបតេយ្យពីកាលពីនេះដោយរបបខ្មែរក្រហមដើម្បីបានប្រព័ន្ធមួយដែលគោរពនីតិរដ្ឋនិងសិទ្ធិមនុស្សជាមូលដ្ឋានដល់ពេលដែលគេត្រូវឲ្យក្រុមបរិយាជនដែលបានឆក់ប្លន់យកស្នាដៃទាំងនេះពីពលរដ្ឋទទួលខុសត្រូវចំពោះទង្វើរបស់ពួកគេហើយបន្ថែ
ុកញាទាំង4មានតំណែងតំណងជិតស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគ្រួសារនិងជាប្រភពថវិការបស់គណៈបកប្រជាជនកម្ពុជាក្នុងគណៈពេលដែលក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីដែលមានកូនស្រីឈ្មោះលោកស្រីហ៊ុនម៉ាណាមានជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុនជីករករ៉ែហើយធ្លាប់ជានាយិកាក្រុមហ៊ុន WS Mining ដែលក្រុមហ៊ុននេះប្រើប្រាស់ទាហានរដ្ឋាភិបាលរៀបរៀងមិនអោយពលរដ្ឋចូលទៅធ្វើស្រែនៅតំបន់ក្បែរនោះហើយបំពុលទឹកធ្វើអោយពលរដ្ឋឈឺនិងងាប់សត្វពាហនៈជាដើមក្មួយប្រុសលោកហ៊ុនសែនគឺលោកអុកញ៉ាហ៊ុនតូមានជាប់ពាក់ព័ន្ធនឹងការជួញដូរប្រេងឥន្ធនៈដ៏ធំក៏ដូចជាត្រូវបានគេសង្ស័យថាជាប់ពាក់ព័ន្ធនឹងបណ្ដាញរត់ពន្ធគ្រឿងញៀននិងលាងលុយកខ្វក់ប៉ុន្តែលោកបានប្រកែករីឯកូនប្រសារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកសុកពុទ្ធិវុឌ្ឍគឺជាអគ្គនាយកក្រុមហ៊ុនសូម៉ាគ្រុបដែលមានជាប់ពាក់ព័ន្ធនឹងការបំផ្លាញនិងបណ្ដេញពលរដ្ឋចេញពីលំនៅឋាននៅតំបន់ក្បែរអាកាសយានដ្ឋានអន្តរជាតិភ្នំពេញអង្គការ Global Witness ថាអ្នកទាំងនេះនឹងបាត់បង់ផលប្រយោជន៍ប្រសិនបើគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតដូច្នេះហើយទើបគណៈបកកណ្ដាលអំណាចត្រូវធ្វើកិច្ចការសពបែបយ៉ាងទោះបីមានការចោទប្រកាន់ពីអង្គការ Global Witness ថាការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខនេះគឺជាការឆក់ប្លន់សញ្ញាឆ្នោតរបស់ពលរដ្ឋកម្ពុជាក៏ដោយក្តីក៏លោកអង្ញាមងរធីបានអពៀងនៅតាមទំព័រ Facebook របស់លោកឲ្យពលរដ្ឋទៅបោះឆ្នោតនិងសុំឲ្យអ្នកគ្រប់គ្រងលោកតាមដានព័ត៌មានថាតើលោកអាចធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកក្រោយការបោះឆ្នោតបានឬយ៉ាងណានោះលោកបានសរសេរក្នុងន័យដើមថាខ្ញុំសូមឲ្យប្រជាជនដែលគ្រប់អាយុបោះឆ្នោតត្រូវតែពិចារណាឲ្យបានស៊ីជម្រៅរួចហើយនាំគ្នាទៅបោះឆ្នោតទាំងអស់គ្នាសូមរងចាំមើលថាថ្ងៃទី22ខែសីហាឆ្នាំ2018ខាងមុខនេះតើខ្ញុំនិងគ្រួសារអាចទៅចូលរួមក្នុងកម្មវិធីទទួលសញ្ញាបត្រចៅស្រីរបស់ខ្ញុំនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបានដែរឬអត់ទេស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាមិនឆ្លើយតបទៅនឹងសំណួររបស់ VOA ពាក់ព័ន្ធនឹងជំហររបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកទៅនឹងសំណើរបស់អង្គការ Global Witness មកទល់និងល្ងាចថ្ងៃច័ន្ទនេះប្រទេសកម្ពុជាគ្រោងនឹងរៀបចំការបោះឆ្នោតជាតិលើកទី6នៅថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018ខាងមុខដោយមានគណៈបកនយោបាយចំនួន20ចូលរួមក្នុងនោះមានគណៈបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺគណៈបកប្រជាជនកម្ពុជាក្រុមអង្គការសិទ្ធិមនុស្សអន្តរជាតិនានានិងសហគមន៍ប្រជាធិបតេយ្យបានសម្ដែងការព្រួយបារម្ភពីការខ្វះភាពស្របច្បាប់សម្រាប់ការបោះឆ្នោតនៅពេលខាងមុខនេះនៅពេលគណៈបក្សសង្គ្រោះជាតិត្រូវបានគេផាត់ចែងតាមតែអំពើចិត្តពីការចូលឈ្មោះបោះឆ្នោតនោះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អង្គការធំៗពីរដែលតែងតែធ្វើការឃ្លាំមើលការបោះឆ្នោតជាច្រើនអាណត្តិនៅកម្ពុជា
គឺអង្គការខំប្រែលនិងអ្នកជ្វេចរួមទាំងអង្គការមួយចំនួនទៀតបានប្រកាសមិនចូលរួមសង្កេតការណ៍ការបោះឆ្នោតនៅថ្ងៃអាទិត្យខាងមុខនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសចាត់វិធានការផ្លូវច្បាប់ប្រសិនបើអង្គការទាំងនោះធ្វើអត្ថាធិប្បាយឬចេញសេចក្តីថ្លែងការណ៍ណាមួយជំនាញពាក្យថាការបោះឆ្នោតកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដោយតទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបប្រកាសប្រើវិធានការផ្លូវច្បាប់ចំពោះសង្គមស៊ីវិលណាដែលហ៊ានធ្វើអត្ថាធិប្បាយឬចេញសេចក្តីថ្លែងការណ៍ជុំវិញពាក្យថាការបោះឆ្នោតប្រសិនបើអង្គការទាំងនោះមិនបានចុះឈ្មោះជាអ្នកសង្កេតការណ៍នេះបើតាមការបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់កោជបនៅសេចក្តីណែនាំដល់ VOA ទទួលបានកាលពីថ្ងៃទី20ខែកក្កដានេះលោកស៊ីកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានចេញសេចក្តីណែនាំមួយស្តីពីការសង្កេតការបោះឆ្នោតរបស់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្នុងដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018 សេចក្តីណែនាំនោះមានបីចំណុចដែលមានទិសដៅឲ្យសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលពិនិត្យមើលដំណើរការការបោះឆ្នោតដើម្បីប្រមូលទិន្នន័យសម្រាប់ធ្វើសេចក្តីថ្លែងការណ៍វាយតម្លៃលើភាពអាចទទួលយកបាននៃលទ្ធផលឆ្នោតក្នុងចំណុចទី3នៃសេចក្តីណែនាំនោះត្រូវបានបញ្ជាក់ក្នុងន័យដើមថាសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលមិនបានសុំចុះឈ្មោះជាអ្នកសង្កេតការណ៍ចូលរួមសង្កេតការណ៍បោះឆ្នោតនៅកោជបមិនអាចធ្វើសកម្មភាពបំពេញ
្នោតបានឡើយលោកហងពុធាអ្នកនាំពាក្យកោជោបោប្រាប់ VOA បន្ថែមលើសេចក្តីណែនាំនោះថាកោជោបោនឹងចាត់វិធានការតាមច្បាប់ប្រគ្រប់អង្គការសមាគមដែលមិនបានចុះឈ្មោះសង្កេតការប៉ុន្តែចេញសេចក្តីថ្លែងការណ៍ឬធ្វើអត្ថាធិប្បាយណាមួយពាក់ព័ន្ធនឹងពាក្យថាបោះឆ្នោតក្នុងអំឡុងដំណើរការនឹងការចេញលទ្ធផលឆ្នោតខាងមុខលោកបន្ថែមថាការមិនចូលរួមសង្កេតការណ៍នឹងមិនអាចទទួលបានព័ត៌មាននោះទេដូច្នេះលោកថាការអត្ថាធិប្បាយណាមួយដែលមិនមានព័ត៌មានជាការអត្ថាធិប្បាយដែលអាចធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតប៉ះពាល់ដល់ដំណើរការបោះឆ្នោតវាអាចចូលទៅក្នុងមានស្រាណាដែលត្រូវដាក់ទទួលបានអញ្ចឹងក៏ច្បាស់មិនចង់ឲ្យមានទទួលអ្វីសម្រាប់បានអ្នកសង្កេតការណ៍ដែលមិនត្រូវបានទទួលស្គាល់ពីច្បាស់នោះទេបាទការដែលមិនអនុញ្ញាតពួកគាត់ធ្វើនឹងមិនឲ្យធ្វើអ្វីខ្លះពាក់ព័ន្ធទៅនឹងដំណើរការនៃការបោះឆ្នោតនិងលទ្ធផលទេឬមួយក៏រឿងគ្រប់បែបយ៉ាងលោកគ្រូពីមួយម៉ាត់គឺបោះឆ្នោតតែម្ដងណាបាទពីព្រោះពួកគាត់អត់បានសង្កេតការណ៍ផងអញ្ចឹងគាត់មិនយ៉ាងអាចនិយាយបានដែរកោជោបោបានសម្រេចអនុញ្ញាតឲ្យអ្នកសង្កេតការជាតិនៃសមាគមអង្គការមិនមែនរដ្ឋាភិបាលប្រមាណជា 78,000 នាក់មកពី 107 ស្ថាប័នចូលរួមសង្កេតការការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នេះក្នុងចំណោមអង្គការសមាគមជាតិទាំងនោះសហភាពសហព័ន្ធយុវជនកម្ពុជាហៅកាត់ថាសសយកដែលគ្រប់គ្រងដោយលោកហ៊ុនម៉ាណីកូនប្រុសពៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះឈ្មោះដាក់អ្នកសង្កេតការច្រើនជាងគេគឺមានចំនួនជាង 30,000 នាក់នៅទូទាំងប្រទេសលោកកនសវាងមន្ត្រីសម្រាប់សម្រួលអង្គការឃ្លាំមើលការបោះឆ្នោតមួយហៅកាត់ថា Confrel ប្រាប់ VOA ថាអង្គការរបស់លោកនឹងមិនចូលរួមសង្កេតការឬធ្វើអត្ថាធិប្បាយណាមួយពាក់ព័ន្ធនឹងការបោះឆ្នោតនិងលទ្ធផលនៃការបោះឆ្នោតនោះទេទោះយ៉ាងណាលោកថាសម្រាប់បញ្ហាផ្សេងផ្សេងជុំវិញសិទ្ធិនិងការរំលោភសិទ្ធិមនុស្សក្នុងពេលបោះឆ្នោតលោកនៅតែបន្តធ្វើអត្ថាធិប្បាយជាធម្មតាដែលលោកថានេះមិនមែនជាសកម្មភាពខុសច្បាប់ណាមួយនោះទេជាច្បាស់ថាมันអាចធ្វើបានទេបើសិនជាអង្គការហ្នឹងអត់បានចូលរួមអង្កេតព្រោះអីគាត់បានចូលរួមអង្កេតគាត់បានដឹងពីស្ថានភាពរបស់អង្គហ្នឹងទេហើយអញ្ចឹងអាទាំងអស់ហ្នឹងទោះតែយើងចូលក្នុងកាល័យហើយបើចូលកាល័យទោះតែយើងធ្វើការចុះឈ្មោះទៅស្ថាប័នកោយបអញ្ចឹងករណីហ្នឹងវាពាក់ព័ន្ធគ្នាអញ្ចឹងហ្នឹងវាអត់ខុសទេណាបាទប៉ុន្តែករណីរំលោភសិទ្ធិមនុស្សករណីបំពានឬបំផិតបំភ័យសិទ្ធិមនុស្សអាហ្នឹងអត់អាចទេអាហ្នឹងណានាក៏គេធ្វើបានណាឲ្យតែពាក់ព័ន្ធនឹងការងារស្មោះសិទ្ធិមនុស្សព្រោះវាជាច្បាប់នៅក្នុងច្បាប់ណាបាទគណៈអ្នកសង្កេតការជាតិប្រមាណជា 80,000 នាក់មកពីអង្គការសមាគមជាច្រើនដែលគ្មានជំនាញពាក់ព័ន្ធនឹងការបោះឆ្នោតបានចុះឈ្មោះសង្កេតការនោះអង្គការធំធំពីរដែលតែងធ្វើការឃ្លាំមើលការបោះឆ្នោតជាច្រើនអាណត្តិនៅកម្ពុជាគឺអង្គការ Confrel និង Netflix បានប្រកាសមិនចូលរួមសង្កេតការការបោះឆ្នោតនេះដោយអះអាងថាខ្លួនរងសម្ពាធពីរដ្ឋាភិបាលនាពេលកន្លងមកពាក់ព័ន្ធនឹងការចោទប្រកាន់ថាអង្គការឃ្លាំមើលការបោះឆ្នោតមួយចំនួនបានគាំទ្រការធ្វើបដិវត្តពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលក្រៅពីអង្គការទាំងពីរក៏មានអង្គការដំឡាភិបកម្ពុជាដែលធ្លាប់បានចូលរួមក្នុងការងារកំណែទម្រង់ការបោះឆ្នោតក្នុងគោលបំណងលើកកម្ពស់សុចរិតភាពនិងដំឡាភិបក្នុងដំណើរការបោះឆ្នោតក៏បានប្រកាសមិនចូលរួមឃ្លាំមើលការបោះឆ្នោតនេះផងដែរសម្រាប់អ្នកសង្កេតការអន្តរជាតិក្នុងអាណត្តិនេះ
ភាគច្រើនមកពីដំណាងប្រទេសមិនមែនប្រកាន់លទ្ធិប្រជាធិបតេយ្យដែលក្នុងនោះរួមមានប្រទេសចិនសិង្ហបុរីនិងមីយ៉ាន់ម៉ាជាដើមចំណែកអ្នកសង្កេតការមកពីដំណាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលតែងឃ្លាំមើលដំណើរការនៃការបោះឆ្នោតនៅកម្ពុជាស្ទើរគ្រប់អាណត្តិនាពេលកន្លងមកបានសម្រេចដកខ្លួនចេញនិងប្រកាសឈប់គាំទ្រការបោះឆ្នោតនៅកម្ពុជាដោយអះអាងថាការបោះឆ្នោតដែលមិនមានការចូលរួមពីគណៈបកសង្គ្រោះជាតិដែលជាគណៈបកមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសជាការបោះឆ្នោតដែលគ្មានភាពសេរីយុត្តិធម៌និងមិនអាចទទួលយកបានរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA អរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីអំពីអភិបាលកិច្ចល្អដោយយើងមានលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនិងពិភាក្សាអំពីបញ្ហាសំខាន់ចំពោះមុខនិងអតិភិបដែលត្រូវដោះស្រាយសម្រាប់កម្ពុជាហើយក្រោយពីកម្មវិធី Hello VOA នេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះលោកកឹមសេងសូមអញ្ជើញលោកចា៎បាទសូមអរគុណអ្នកស្រីមូរីវ៉ាន់បាទប្រិមិត្តអ្នកស្ដាប់និងតាមដានតាម Facebook របស់ VOA និងអ្នកស្ដាប់តាម YouTube បាទយើងដឹងថាយុទ្ធនាការនៃការឃោសនារោគសម្លេងឆ្នោតកំពុងតែដំណើរការនៅក្នុងប្រទេសកម្ពុជាដើម្បីត្រៀមសម្រាប់ការបោះឆ្នោតជាតិនៅថ្ងៃទី29ខែនេះបាទនៅគឺនៅថ្ងៃអាទិត្យនេះហើយបាទនៅក្នុងពេលដែលការឃោសនានេះគណៈបកនយោបាយនីមួយៗបានអួតអាងឬក៏អះអាងពីកម្លាំងរបស់ខ្លួនថានឹងឈ្នះឬក៏មានអ្នកគាំទ្រច្រើនប៉ុណ្ណេះប៉ុណ្ណោះក៏ប៉ុន្តែបើយើងផ្អែកទៅលើចំនួនអ្នកដែលគាំទ្រគណៈបកដែលមានស្រាប់ដែលកំពុងធ្វើការឃោសនានេះយើងឃើញថាគណៈបកប្រជាជនកម្ពុជាគឺមានអ្នកដែលគ្រប់គ្រងស្រាប់នឹងគឺមានចំនួនច្រើនបាទអ្នកគណៈបកដែលមិនដែលមានអ្នកគ្រប់គ្រងច្រើនដែរគឺគណៈបកសង្គ្រោះជាតិនោះមិនបានចូលរួមប្រកួតទេដូច្នេះគណៈបក19ផ្សេងទៀតមានអ្នកគ្រប់គ្រងអ្នកគណៈបកខ្លះមានអ្នកគ្រប់គ្រងកន្លងមកដែរក៏ប៉ុន្តែក៏មិនជាចំនួនច្រើនមួយដែលនឹងអាចយើងមើលទៅថាបានច្រើនរហូតទៅដល់ដឹកនាំរដ្ឋាភិបាលឬក៏យ៉ាងម៉េចយើងមិនទាន់បានធ្វើការវិតម្លៃទេក៏ប៉ុន្តែអ្នកសង្កេតការអន្តរជាតិមួយចំនួនបានទស្សន៍ទាយថាគណៈបកប្រជាជនកម្ពុជាទំនងជានឹងឈ្នះឆ្នោតដើម្បីដឹកនាំរដ្ឋាភិបាលក្នុងរយៈពេល5ឆ្នាំទៅមុខទៀតបាទបើសិនជាការវិតម្លៃនេះត្រឹមត្រូវឬក៏អ្នកណាក៏ដោយគណៈបកណាក៏ដោយកាន់អំណាចនៅពេលខាងមុខនេះក៏បញ្ហាដែលកំពុងកើតមានឡើងនៅក្នុងប្រទេសកម្ពុជានឹងគឺជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលថ្មីដែលមកកាន់អំណាចនេះត្រូវដោះស្រាយឲ្យបានដែរបាទហើយលោកអុកស្រីសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អបានរកឃើញបាទយល់ថាមានបញ្ហាមួយចំនួនដែលរដ្ឋាភិបាលថ្មីនឹងត្រូវធ្វើការដោះស្រាយហើយខ្ញុំពិភាក្សាជាមួយលោកលើបញ្ហានេះថាតើវាជាបញ្ហាអតិភិបកម្រិតណាបាទសូមជម្រាបសួរលោកសុភ័ក្របាទបាទជំរាបសួរលោកកំសែងហើយជំរាបសួរប្រិមិត្តអ្នកស្ដាប់ពីអវ័យទាំងអស់បាទបាទមុននឹងចូលដល់បញ្ហាថាតើអវ័យខ្លះជាបញ្ហាអតិភិបដែលរដ្ឋាភិបាលថ្មីត្រូវយកចិត្តទុកដាក់ត្រូវដោះស្រាយហ្នឹងខ្ញុំចង់បានការវិតម្លៃរបស់លោកបន្តិចដែលលោកតាមដានដោយលក្ខណៈផ្ទាល់ផងឬក៏លក្ខណៈវិទ្យាសាស្ត្រឲ្យផងក្នុងពេលដែលចាប់ផ្ដើមឃោសនាតាំងពីថ្ងៃទី7រហូតដល់ថ្ងៃនេះណាតើលោកមើលឃើញសន្ទុះនៃការនឹងគ្រប់គ្រងទៅចូលរួមបោះឆ្នោតហ្នឹងបានយ៉ាងម៉េចដែរបាទអាចវិតម្លៃមិនជាផ្លូវការមួយបានទេបាទបាទខ្ញុំយើងមិនអាចធ្វើការវិតម្លៃដែលមានលក្ខណៈជាវិជាសាស្ត្រនោះទេបាទបាទបាទព្រោះត្រូវការត្រង់ទ្រាយធំណាស់បាទក៏ប៉ុន្តែក្នុងការដែលយើងអាចជួបជាមួយនឹងពាណិជ្ជករនៅភ្នំពេញឬមួយនៅខេត្តដែលជិតៗដែលខ្ញុំធ្វើដំណើរទៅហើយជាមួយនឹងយុវជនសកម្មជនយើងមើលគេដែលហែគណៈបកជាដើមហ្នឹងហើយបើសិនជាយើងថ្លឹងថ្លែងអំពីអ្វីដែលកំពុងតែកើតឡើងនៅក្នុងយុទ្ធនាការបោះឆ្នោតយើងមើលទៅតាម Facebook ហើយនឹងយើងមើលសន្ទុះនៃការអំពាវនាវរបស់ដេញអតីតគណៈបកប្រឆាំងមានដឹកនាំពីក្រៅប្រទេសមកខ្ញុំគិតថាប្រហែលជានៅក្នុងការបោះឆ្នោតថ្ងៃទី29កក្កដាខាងមុខនេះ
ប្រហែលជាអត្រានៃអ្នកដែលមិនបានទៅចូលរួមនឹងបើសិនជាក្នុងគិតម៉ោងពេលឥឡូវវាអាចបដូរទៅទៀតក្នុងមួយអាទិត្យណាក៏ប៉ុន្តែអត្រាអ្នកដែលមិនបានទៅចូលរួមអាចនឹងមានការច្រើនលើសពីការបោះឆ្នោតមុនមុនបាទបាទបាទសូមអរគុណបាទការបោះឆ្នោតលើកមុនគឺមានរហូតដល់ 80% ហើយដូច្នេះមិនអាចប្រហែលជាមិនអាចដល់ 80% ដោយតែការលើកមុនទេបាទអញ្ចឹងយើងត្រឡប់មកបញ្ហាដែលលោកយល់ថាជាបញ្ហាអតិភិបដែលរដ្ឋាភិបាលថ្មីឬក៏ដែលកំពុងកើតមានឡើងនៅក្នុងប្រទេសកម្ពុជាដែលពលរដ្ឋក៏ដូចជាលោកមើលឃើញជាទូទៅនឹងតើគួរទៅដោះស្រាយនឹងគឺមានអ្វីខ្លះបាទខ្ញុំគិតទៅគឺថាបញ្ហាដែលនៅចំពោះមុខបញ្ហាដែលប្រឈមនៅពេលដែលលោកកំសែងបានមានប្រសាសន៍មិញថាអ្នកសង្កេតការឬមួយក៏អ្នកស្រាវជ្រាវនឹងមើលការទស្សន៍ទាយថាគណៈបកប្រជាជនក្រោយថ្ងៃ29កក្កដានេះអាចនឹងឈ្នះឆ្នោតខ្ញុំគិតថាការវាតម្លៃនឹងគឺមិនខុសទេហើយប្រហែលជាឈ្នះច្រើនទៅទៀតក៏ប៉ុន្តែយើងដឹងស្រាប់ហើយគឺថាតម្លៃនៃការឈ្នះនោះគឺស៊ីសងនឹងការបកស្រាយពីមហាមតិជាតិនិងមតិអន្តរជាតិក៏ប៉ុន្តែខ្ញុំឃើញថាបន្ទាប់ពីការបោះឆ្នោតភ្លាមទោះបីថាលទ្ធផលនៃការបោះឆ្នោតនោះបានត្រូវទទួលស្គាល់ដោយមតិជាតិឬមួយក៏មិនទទួលស្គាល់ដោយប្រទេសបច្ចុប្បន្នប្រទេសមួយចំនួនឬមួយទទួលស្គាល់ដោយប្រទេសជាមិត្តរបស់កម្ពុជាក៏ដោយក៏ប៉ុន្តែកម្ពុជាខ្លួនឯងដែលនឹងប្រឈមនៅបញ្ហាមួយចំនួននឹងខ្ញុំគិតថាមាន5ធំធំទី1គឺថាប្រទេសកម្ពុជារបស់យើងជាងពេលណាណាទាំងអស់គឺមានការបែកបាក់គ្នាមានការបែកខ្ញែកគ្នាបន្ទាប់ពីមានការរំលាយគណៈបកសង្គ្រោះជាតិមកសង្កេតថាប្រជាពលរដ្ឋនឹងមានការបែកខ្ញែកគ្នាជាពីរទៅហើយនេះជាការប្រឈមមួយធំណាស់របស់រដ្ឋាភិបាលខាងមុខបាទទី2គឺការទំនុកទុកចិត្តដែលមានពីសហគមន៍អន្តរជាតិជាពិសេសសាដេញហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលផ្ដល់ឲ្យលទ្ធិប្រជាធិបតេយ្យដល់ប្រទេសកម្ពុជារបស់យើងពីឆ្នាំ1991មានការបោះឆ្នោត93ហ្នឹងគឺថាបាត់សឹងតែច្រើនខ្លាំងមែនទែនបាទហើយការទាំងអស់នេះរុញយើងឲ្យទៅនៅក្នុងដៃរបស់ប្រទេសចិនកាន់តែខ្លាំងឡើងដែលមានផលវិបាកទៅថ្ងៃក្រោយយើងក៏មិនទាន់បានធ្វើការសិក្សាឲ្យបានស៊ីជម្រៅដែរទី3ខ្ញុំគិតថាក្នុងពេល5ឆ្នាំទៅមុខនេះគឺជាការចាប់ផ្ដើមនៃការរៀបចំបដូរវេនអ្នកដឹកនាំទាំងអស់បាទការបដូរវេននឹងពីអេគីបពីអ្នកដឹកនាំឥឡូវហើយនឹងពីណតតទៅទៀតនឹងយើងគិតថាប្រព័ន្ធមួយដែលបង្កើតឡើងក្នុងរយៈពេល30ឆ្នាំដោយអ្នកដឹកនាំឥឡូវនៅពេលដែលបន្តវេនទៅដល់អ្នកដឹកនាំថ្មីអាចនេះវាមិនស៊ីគ្នាអាចនឹងមានការលំបាកខ្លាំងព្រោះប្រព័ន្ធដែលបង្កើតឡើងមនុស្សមួយចំនួនមិនអាចចេះតែបន្តរបៀបអញ្ចឹងបានទេដូច្នេះនេះជាការប្រឈមមួយធំណាស់បាទហើយទី4ខ្ញុំគិតថាកម្ពុជានៅពេលនោះបាទប្រជាពលរដ្ឋរបស់យើងប្រជាពលរដ្ឋចាស់ដែលពីមុនមកគឺថាគាត់ធ្លាប់តែថាគ្រប់គ្រងណាចេះតែបន្តគ្រប់គ្រងទៅអានឹងគឺថាអាចនឹងចាប់ផ្ដើមលែងមានហើយព្រោះជាប្រជាពលរដ្ឋដែលក្មេងៗច្រើនមានការចេះដឹងច្រើនមានការទទួលដំណឹងនឹងច្រើនការពិចារណានឹងច្រើនហើយមានការទំនាក់ទំនងគ្នាពីមួយទៅមួយតាមទូរគមនាគមន៍ទំនើបនឹងច្រើនដូច្នេះហើយប្រជាពលរដ្ឋអស់នឹងមានការទៀមទាខ្ពស់មិនដូចពីមុនទេដូច្នេះអ្នកដឹកនាំថ្មីនឹងនៅពេលនឹងគឺថាអាចនឹងត្រូវតែឆ្លើយតបទៅនឹងការទៀមទាខ្ពស់បែបនឹងហើយទី5ខ្ញុំគិតថានៅពេលដែលប្រទេសរបស់យើងបោះឆ្នោតហើយមានគណៈបកធំតឯងអញ្ចឹងហើយឈ្នះអញ្ចឹងដូច្នេះចង់មិនចង់ក៏ដោយគឺថាការដឹកនាំប្រទេសគឺកសឹងតែជាឯកបកទៅហើយដូច្នេះតើទិដ្ឋភាពនៃលទ្ធិប្រជាធិបតេយ្យដែលសកលលោកធ្លាប់គ្រប់គ្រងប្រទេសកម្ពុជាតាំងពីកិច្ចព្រមព្រៀងទីក្រុងប៉ារីមកតើអត្ថន័យរបស់វាយ៉ាងណាប្រទេសកម្ពុជាកំពុងតែឈរនៅលើប្រជាធិបតេយ្យនៅឡើយឬមួយក៏ប្រទេសកម្ពុជាឈរនៅលើប្រជាធិបតេយ្យដែលមានតែរូបភាពប៉ុន្តែតាមពិតដឹកនាំដោយគណៈបកតែមួយការវិវត្តនយោបាយបែបនេះគឺថាមានសារៈសំខាន់ណាស់ទៅលើបញ្ហាសេដ្ឋកិច្ចបញ្ហាតំបន់និងបញ្ហាសកលរបស់ប្រទេសកម្ពុជាទាំងមូលលោកកំសែងបាទបាទសូមអរគុណលោកសុភ័ក្របាទអរគុណដែលស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកអោកសេរីសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អបាទបាទ
បាទអរលោកអ្នកស្ដាប់ប្រធានបទដែលយើងពិភាក្សានៅពេលនេះគឺផ្ដោតទៅលើបញ្ហាអតិភិបដែលរដ្ឋាភិបាលថ្មីត្រូវដោះស្រាយនៅពេលដែលជាប់ឆ្នោតបាទលោកសុភ័ក្រខ្ញុំមុននឹងទទួលអ្នកស្ដាប់ដែលចង់សួរជាសំណួរខ្ញុំចាប់អារម្មណ៍ចំណុចលេខ3បន្តិចពីព្រួយពាក់ព័ន្ធនឹងការនឹងសេចក្តីរីការរបស់ខ្ញុំក្នុងពេលកន្លងមកដែលខ្ញុំបានសេចក្តីធ្វើសេចក្តីរីការពាក់ព័ន្ធនឹងការស្នងតំណែងដែលលោកនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ខ្លួនឯងថាលោកក៏កំពុងគិតគូរហើយក៏កំពុងសួរជាសំណួរថាតើអ្នកណាដែលនឹងដឹកនាំហើយនៅក្នុងសេចក្តីរីការរបស់ខ្ញុំនឹងផ្អែកទៅលើបទសម្ភាសន៍របស់លោកនាយករដ្ឋមន្ត្រីកាលពីឆ្នាំ2015ដែលផ្ដល់បទសម្ភាសន៍ជាមួយនឹងអ្នកផលិតភាពយន្តអាមេរិកម្នាក់នៅពេលដែលលោកធ្វើដំណើរមកបំពេញទស្សនកិច្ចនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកបាទហើយខាង VOA បានទទួលសិទ្ធដើម្បីធ្វើសេចក្តីរាយការណ៍ហ្នឹងនៅក្នុងចំណុចចុងក្រោយនោះលោកបានលើកឡើងដូចជាគេថាជាសញ្ញានៃការបង្ហាញថាលោកពេញចិត្តឲ្យអ្នកស្នងតំណែងរបស់លោកនឹងគឺជាយុវជនចំនួនក្រោយដែលមានចំណេះដឹងខាងបច្ចេកវិទ្យាព័ត៌មានតែមានភាពវៃឆ្លាតហ្នឹងដើម្បីបន្តតំណែងពីលោកចុះអ្វីដែលលោកសង្កេតឃើញមិញបើសិនជាការដែលចង់ហ្នឹងគឺវាដូចជាការពិតមែនតើលោកឃើញថាយុវជនចំនួនក្រោយទាំងនៅក្នុងគណៈបកកណ្ដាលអំណាចទាំងនៅក្នុងមិនបកដែលមិនកណ្ដាលអំណាចជាទូទៅហ្នឹងតើផ្នត់គំនិតរបស់គាត់ហ្នឹងបានត្រៀមខ្លួនដើម្បីបន្តនៅបេសកកម្មដ៏ធំរបស់ប្រទេសជាតិទេបាទខ្ញុំគិតថានេះជាការផ្លាស់ប្ដូរមួយដែលមានលក្ខណៈស៊ីជម្រៅលោកកំសែងព្រោះចំនួនថ្នាក់ដឹកនាំសពថ្ងៃជាចំនួនដែលមកកាន់អំណាចហ្នឹងគឺថាជាលក្ខណៈប្រវត្តិសាស្ត្រគឺឆ្លងកាត់ការតស៊ូឆ្លងកាត់ការចុងអាវុធឆ្លងកាត់ការភាពជាបុគ្គលភាពនោះបាទដែលមានលក្ខណៈដូចជាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក្តីគឺថាលោកក្តោបអំណាចលោកមានអំណាចខ្លាំងលោកមានវោហារសាស្ត្រលោកឆ្លងកាត់សង្គ្រាមលោកឆ្លងកាត់ស្អីស្អីទាំងអស់ម្ល៉េះហើយលោកបានរៀបចំនៅប្រព័ន្ធដឹកនាំរដ្ឋមួយបាទនៅពេលដែលបន្តវេនទៅឲ្យអ្នកផ្សេងទៅទៀតនឹងអ្នកទាំងអស់នោះលែងមានហើយលែងមានលក្ខណៈជាប្រវត្តិសាស្ត្រអស់នោះហើយលែងឆ្លងកាត់ការលំបាកបែបអស់ទៅនោះហើយដូច្នេះហើយប្រព័ន្ធមួយដែលសូនឡើងសម្រាប់មនុស្សម្នាក់ដល់ផ្ទេទៅឲ្យអ្នកផ្សេងទៅទៀតអ្នកផ្សេងនោះក៏ត្រូវតែជាមួយនឹងទស្សនវិជ្ជាសង្គមសេដ្ឋកិច្ចក៏លោកតំបន់ឯជាដើមដែលខ្ញុំបានរៀបរាប់អំបញ្ញមិញអ្នកនោះត្រូវតែរៀបចំធ្វើការជាក្រុមធ្វើការជាអេគីបជាធីមដែលឆ្លើយតបទៅនឹងដេញបរិបទថ្មីមិនអាចយករបៀបដឹកនាំលំនាំពីមុនបានទៀតទេដូច្នេះនេះជារឿងមួយដែលយើងអត់ដឹងថាតើយើងធ្លាប់តែដើរមក30ឆ្នាំជាងមកក្នុងរបៀបមួយដល់ពេលយើងដូរទៅរឿងថ្មីមួយទៀតខ្ញុំគិតថាពេលនោះត្រូវរាវច្រើនណាស់ត្រូវសម្លឹងមើលច្រើនណាស់គ្រប់ជ្រុងជ្រោយច្រើនណាស់ដូច្នេះនេះជាអំរែកមួយយ៉ាងធ្ងន់សម្រាប់មនុស្សមួយក្រុមដែលនឹងបន្តវេនទៅមុខទៀតលោកកំសែងហើយមិនស្រួលទេបាទបាទលោកសុភ័ក្រឆ្លើយទៅដល់សំណួរទី2បន្ទាប់ដែលខ្ញុំចង់សួរឥឡូវដោយសារលោកឆ្លើយខ្លះហើយខ្ញុំបន្ថែមបន្តិចចេះចង់ដឹងពីការវាតម្លៃដោយផ្ទាល់របស់លោកទៀតថាចុះលោកដូចជាមានក្តីសង្ឃឹមថាអ្នកដឹកនាំជំនាន់ថ្មីនឹងគឺត្រូវប្រជុំនឹងបញ្ហាប្រឈមជាច្រើនហើយបើនិយាយឲ្យខ្លីទៅលោកថានឹងត្រូវតែសម្របខ្លួនទៅតាមបរិបទសកលលោកពិភពលោកដែលកំពុងកើតមានឡើងចុះតើរបៀបនៃការដឹកនាំដែលពួកគាត់ធ្លាប់ឃើញដោយលោកបានមានប្រសាសន៍គឺបើផ្អែកទៅលើបុគ្គលភាពនិយម individualism ហ្នឹងរាប់សិបឆ្នាំជិត40ឆ្នាំទៅហើយគាត់ឃើញពួកគាត់គាត់ឃើញពូគាត់ដឹកនាំរបៀបហ្នឹងអាចនៅរក្សាអំណាចបានតែគាត់អាចនឹងហ៊ានបថុយមកដឹកនាំរបៀបតាមលទ្ធិប្រជាធិបតេយ្យដែលដូចជានៅអាមេរិកគឺថាអាចសយធំឯព្រួយពីអាណត្តិយ៉ាងយូរបាក់ថ្មីពីអាណត្តិយ៉ាងយូរបាក់ថ្មីមួយទៀតដូចចោះដូរឡើងអញ្ចឹងបាទបាទខ្ញុំគិតថាទោះយ៉ាងណាក៏ដោយក៏ដេញគាត់ត្រូវតែបត់បែនគាត់ត្រូវតែសូននៅប្រព័ន្ធមួយទៀតដែលចំឡងអំពីប្រព័ន្ធចាស់ខ្លះមកក៏ប៉ុន្តែមិនច្រើនទេប៉ុន្តែត្រូវតែរៀបចំនៅប្រព័ន្ធថ្មីមនុស្សថ្មីហើយនឹងការគិតថ្មីទៅទៅតាមបរិបទជាពិសេសបរិបទសេដ្ឋកិច្ចនៅក្នុងតំបន់ហើយនៅសកលលោកហើយកត្តាធំបំផុតហ្នឹងគឺបរិបទប្រជាប្រ
ប្រជាពលរដ្ឋប្រជាសាស្ត្ររបស់កម្ពុជាដែលសិតតែក្មេងៗដែលខ្ញុំបាននិយាយមិញហ្នឹងគឺថាចេះដឹងជាងមុនរៀនច្រើនជាងមុនគិតពិចារណាជាងមុនទទួលព័ត៌មានច្រើនជាងមុនហើយបត្យកលាគ្នាទាំងក្នុងស្រុកទាំងក្រៅស្រុកច្រើនជាងមុនធ្វើដំណើរដឹងរឿងអំពីសកលលោកពីអ្វីៗនៅជុំវិញខ្លួនច្រើនជាងមុនគាត់មិនអាចដឹកនាំរបៀបដូចជាឪពុកគាត់ទាំងអស់នោះបានទេនេះហើយដែលខ្ញុំគិតថាត្រូវមានការផ្លាស់ប្ដូរហ្នឹងមិនធម្មត
បាទលោកស៊ូវៃលោកកំពុងចូលក្នុងកម្មវិធី Hello VOA តើមានអ្វីសួរជាសំណួរឬក៏បញ្ចេញជាមតិបាទសូមចេញបាទជំរាបសួរបងកំសែងហើយខ្ញុំបងកំសែងវិទ្យាផងហើយជំរាបសួរមិត្តអ្នកស្ដាប់ VOA ខ្ញុំសូមលោកស៊ូវៃបាទខ្ញុំតាមដានស្ដាប់ណាខ្ញុំចាប់អារម្មណ៍ក្នុងខាងប្រទេសជាប្រជាធិបតេយ្យពាក្យថាប្រជាធិបតេយ្យនេះគឺនិយាយថាមាននៅក្នុងស្រុកខ្មែរឬមួយយ៉ាងណាបើសិននិយាយក្នុងទេសកលលោកគេប្រជាធិបតេយ្យគេផ្ដោតសិទ្ធឲ្យដូចជានិស្សិតទៅយើងគាត់ដែលរៀនខាងផ្នែកវិទ្យាសាស្ត្រនយោបាយអីយ៉ាងណាខាងអភិបាលកិច្ចល្អអីចឹងគាត់រៀនតែកត្តានឹងទាំងអស់ហ្នឹងព្រោះគាត់រៀនដើម្បីអីដើម្បីថ្នងតំណែងទៅថ្ងៃអនាគតដែលពីចាស់ចាស់ទៅដោយការគាត់វ័យវឌ្ឍនាការដែលគាត់ចូលរីត្រេតអីចឹងណាហើយចឹងទៅគាត់ហ្នឹងគាត់ផ្ដល់វិជ្ជាសាស្ត្រនយោបាយគាត់រៀនផ្នែកនយោបាយរៀនការអភិវឌ្ឍអភិបាលកិច្ចល្អផ្នែកប្រព័ន្ធវិទ្យាសាស្ត្រអេសិនសិនវិកកម្មផ្នែកអេសិនសិនទាំងអស់ហ្នឹងវាផលប៉ះពាល់នៅរដ្ឋអភិបាលហ្នឹងហើយព្រោះទីនេះអាចសាងសង់ប្រទេសហ្នឹងឲ្យកើតឡើងឲ្យវិជ្ជាជីវៈហ្នឹងឃើញជាក់ស្ដែងថាផ្លាស់ប្ដូរពីបដិបត្តិថ្មីពីបដិបត្តិចាស់ទៅបដិបត្តិថ្មីហ្នឹងគឺអ្នកបំលាស់ពីអ្នកដឹកនាំចាស់ទៅអ្នកដឹកនាំថ្មីគឺផ្នែកគំនិតជាបដិបត្តិប៉ុន្តែខ្ញុំនឹងសួរសំណួរទៅបងថាចេះសំណួរទី1ចង់សួរថាប្រទេសជាតិរដ្ឋតៃនេះធ្វើបាបប្រជាពលរដ្ឋអញ្ចឹងដែរទេបើមិនជាគេមិនទៅបោះឆ្នោតដូចគេផ្លាស់ប្ដូរភាពជាអ្នកដឹកនាំអីផ្សេងៗពីដើមឬជានៅក្នុងប្រទេសខ្មែរយើងគេអតិថិជននឹងបោះឆ្នោតទៅហើយប៉ុន្តែគម្រាមកំហែងបែបហ្នឹងតើថតប៉ះពាល់នៅប្រទេសជាតិរដ្ឋតៃនៅលើពិភពលោកហ្នឹងតើមានប្រជាខ្មែរមួយឬមួយយើងចុះជាសិទ្ធិសញ្ញា23ដុល្លារហើយយើងមិនទទួលស្គាល់ឬយ៉ាងណាបានតែយើងចេះតែធ្វើទៅដោយងឹតងល់តែខ្លួនឯងណាហើយសំណួរ2ចង់សួរថាបើថ្ងៃអនាគតបើសិននិយាយនៅចឹងដែរប្រជាពលរដ្ឋដែលគាត់នឹងភ័យខ្លាចហ្នឹងនៅទីជាតិបតៃហ្នឹងនៅតែមានអញ្ចឹងដែរឬមួយគ្រាន់តែលៀបពួរអីចឹងណាបងបាទសូមអរគុណលោកស៊ូវៃបាទលោកស៊ូវៃសួរហាក់ដូចជាដឹងចម្លើយដូច្នេះលោកសុភ័ក្រគាត់បែបចង់បានលោកសុភ័ក្រ confirm បញ្ជាក់បន្ថែមដល់លោកសុភ័ក្រសូមជួយបាទខ្ញុំអត់មានស្អីបន្ថែមទៅលោកសុវ័យទេព្រោះលោកសុវ័យបានមានប្រសាសន៍រួចទៅហើយអញ្ចឹងហើយបានជាខ្ញុំនិយាយពីខាងដើមថាយើងត្រូវតែឆ្លើយសំណួរមួយឲ្យបានច្បាស់លាស់នៅពេលដែលនៅក្នុងអាណត្តិដែលជាអាណត្តិអន្តរកាលឆ្លងពីការដឹកនាំមួយទៅការដឹកនាំមួយទៀតថាតើយើងចង់ឈរនៅក្នុងលទ្ធិប្រជាធិបតេយ្យដូចដែលមានចែងនៅក្នុងដេញសន្តិសុខកិច្ចប្រឹងប្រែងទីក្រុងប៉ារីហើយដែលឆ្លោះបញ្ចាំងនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងឬមួយក៏យើងដើរទៅក្នុងផ្លូវណាផ្សេងទៀតដោយមាន model មានគំរូជាច្រើននៅអាស៊ីនេះជាដើមឬមួយនៅប្រទេសផ្សេងផ្សេងជាដើមនេះជាការសម្រេចចិត្តរបស់ថ្នាក់ដឹកនាំបាទដូច្នេះចំណុចផ្សេងទៀតលោកសុវ័យបានឆ្លើយរួចទៅហើយខ្ញុំគាត់សុំអាចសុំបន្ថែមបន្តិចបានទេលោកសុវ័យបាទបាទបញ្ហាដែលខ្ញុំថាថ្នាក់ដឹកនាំក្រោយគាត់ត្រូវតែគិតពិចារណាអំពីរឿងថ្ងៃមុខនោះព្រោះមានអតិភិបជាច្រើនទីមួយគឺថាត្រូវធ្វើយ៉ាងណាឲ្យដេញប្រទេសកម្ពុជាឲ្យសង្គមកម្ពុជានឹងកុំឲ្យមានការបែកបាក់គ្នាស៊ីជម្រៅរបៀបដូចសប្តាហ៍នេះទៀតដូចនេះជាអតិភិបទីមួយធំណាបើសិនជាយើងដឹកនាំប្រទេសដោយប្រទេសដែលមានការបែកបាក់គ្នាអញ្ចឹងយើងមិនអាចដឹកនាំបានទេព្រោះប្រជាពលរដ្ឋពេលហ្នឹងលែងស្ដាប់ហើយបាទគាត់នឹងធ្វើដេញ passive resistance passive ហ្នឹងហើយអាហ្នឹងគឺមានផលវិបាកច្រើនទី2គឺថាទៅថ្ងៃមុខទៅណាគឺថាត្រូវតែដឹកនាំដោយឈរនៅលើឆន្ទៈដោយលើឈរនៅលើអ្វីដែលប្រជាពលរដ្ឋគាត់ចង់បានពិតប្រាកដទោះបីជាក្នុងជាពិសេសនៅក្នុងសេវាប្រចាំថ្ងៃរបស់ពួកគាត់ណាដែលគាត់ត្រូវបានខ្ញុំស្ដាប់របាយការណ៍របស់ Hello VOA របស់ VOA នៅក្នុងរឿងដែលធ្វើប្រមាណមកនោះខ្ញុំឃើញតែទៅសម្ភាសអ្នកជនក្រីក្រឲ្យតែប្រមាណហ្នឹងគឺថាគាត់ឆ្លើយច្បាស់ហើយថាគាត់អត់បានទទួលទេនឹងភោគផលពីកំណើនសេដ្ឋកិច្ចគាត់អត់បានទទួលទេជីវភាពរបស់គាត់នៅលំបាកនៅស្អីស្អីអញ្ចឹងរួចហើយបាទវិស័យ
័យមួយចំនួនទៀតដូចជាការកាត់ផ្តាច់កុំឲ្យដេញរដ្ឋនឹងនៅក្រោមបកបាទការពង្រឹងស្ថាប័នរដ្ឋនឹងគឺរដ្ឋជាពិសេសរដ្ឋខាងរដ្ឋបាលរដ្ឋខាងបច្ចេកទេសនឹងកុំឲ្យទៅនៅក្រោមអំណាចនយោបាយអញ្ចឹងដូចសប្តាហ៍អញ្ចឹងគឺថាមិនបានទេទៅថ្ងៃមកហើយវិស័យជាច្រើនទៅទៀតបាទដែលដូចជាវិស័យការគ្រប់គ្រងធនធានធម្មជាតិដែលជារបស់កូនចៅយើងជំនាន់ក្រោយយើងត្រូវតែធ្វើឲ្យមានតម្លាភាពមិនអាចនឹងធ្វើបានរបៀបសប្តាហ៍ជាពិសេសបើសិនជាចិនគាត់ចូលមករស៊ីរបៀបអញ្ចឹងទៀតថ្ងៃក្រោយទៅអាចនឹងមានការតវ៉ាអំពីប្រជាពលរដ្ឋដែលក្មេងៗដែលគេចេះដឹងច្រើនគេបានទទួលព័ត៌មានច្រើនលោកកំសែងបានអរគុណលោកសុភ័ក្រខ្ញុំសូមបន្តពីចំណុចមួយខ្ញុំចាប់អារម្មណ៍ពីលោកមានប្រសាសន៍តងថាទៅធ្វើយ៉ាងម៉េចឲ្យរដ្ឋកំណើក្រោមបាក់បាទខ្ញុំឃើញពេលបច្ចុប្បន្នគឺមានដូចថាបើនឹងជាលោកជួបការលំបាកអញ្ចឹងមែនឬក៏យ៉ាងម៉េចពីព្រោះប្រជាពលរដ្ឋមួយចំនួនក៏បានលើកឡើងពីការវាតម្លៃថាពិបាកនឹងការវាតម្លៃឲ្យមានការខុសគ្នារវាងគណៈបកនិងរដ្ឋនេះពីព្រោះអីឬក៏ឯកជនណាសូម្បីតែរជនមួយចំនួនក៏ប្រើលេខស្លាករដ្ឋលេខនគរបាលឬក៏លេខខេមរៈភូមិមិនឯងហើយទៅធ្វើកិច្ចការងារផ្ទាល់ខ្លួនឬក៏យកឡានហ្នឹងយកឡានយកមកចោតនៅទីឯងដែលនៅសហរដ្ឋអាមេរិកគឺលេខដែលមានលក្ខថា state ឬក៏របស់រដ្ឋហ្នឹងគឺអត់មានសិទ្ធិបើកចេញផុតពីម៉ោងការងារឬក៏បេសកកម្មអីទេនោះបាទទៅធ្វើយ៉ាងម៉េចនៅក្នុងស្រុកខ្មែរដើម្បីឲ្យញែកវាដាច់ចឹងបាទនៅក្នុងហ្នឹងនៅក្នុងហ្នឹងយើងបានឃើញស្រាប់ហើយទោះបីជាក្នុងយុទ្ធនាការឃោសនារបស់ឆ្នោតក៏ដោយសូម្បីតែកោចបក៏បានធ្វើការដេញកត់សម្គាល់សូម្បីតែគណៈបកប្រជាជនខ្លួនឯងក៏បានធ្វើការដែរគឺថាឡានដែលមានផ្លាក NOBO ដែលមានផ្លាក KOMO ហើយគាត់បិទដេញផ្លាករបស់គណៈបកនៅលើហ្នឹងបានសេចក្តីថាយកគណៈបកមកបិទពីលើរដ្ឋនៅក្នុងហ្នឹងដូច្នេះហើយគឺថាគាត់ច្រឡំបល់អស់នៅក្នុងពេលហ្នឹងដោយសារការអនុវត្តជាក់ស្ដែងនៅក្នុងជីវិតប្រចាំថ្ងៃនឹងគឺច្រឡំបល់អញ្ចឹងដូច្នេះហើយថាគណៈបកប្រជាជនខ្លួនឯងដែលទទួលយកអត់បាននៅក្នុងពេលហ្នឹងដែលសុំឲ្យកែប្រែដែលប្តឹងទៅកោចបដូច្នេះខ្ញុំគិតថាឲ្យមិនមែនមាន11 2នឹងទេដែលយើងឃើញនឹងទេគឺថាមានច្រើនណាស់ដូច្នេះហើយនេះជាផោះតាំងជាក់ស្ដែងហើយបន្តទៅយ៉ាងនឹងទៀតអត់បានទេដូចយើងឃើញហើយដូចការដែលយកក្នុងរឿងទាំងអស់ហ្នឹងពោះនៅស្រុកគេដោយលោកកំសែងមានប្រសាសន៍ធ្លាប់យើងបត់ពិសោធន៍ហើយគឺថាអ្នកនយោបាយទៅថ្ងៃក្រោយទៅមិនខ្ញុំមិនដឹងយ៉ាងណាក៏ប៉ុន្តែមិនអាចកាន់កាប់នយោបាយម្នាក់30 40ឆ្នាំចឹងបានតទៅទៀតទៅមុខតែមានការបដូរប្រែដូច្នេះអ្នកនយោបាយដូចទូកទៅកំពុងនៅចឹងគឺថាអ្នកនយោបាយនៅពេលដែលចាញ់ឆ្នោតគាត់ត្រូវទៅហើយជាមួយនឹងសហការីរបស់គាត់ជាមួយនឹងស្អីស្អីក៏ប៉ុន្តែមន្ត្រីរាជការនេះបាទចាប់ពីថ្នាក់អគ្គនាយកចុះមកក្រោមទៅគឺថាអ្នកតនឹងជាមន្ត្រីរដ្ឋបាលជាមន្ត្រីបច្ចេកទេសគាត់អត់ទៅទេនេះហើយដែលខ្ញុំហៅថាជាស្ថាប័នរដ្ឋហើយអ្នកតនឹងមិនមែនបាក់ទេអ្នកតនឹងជាមន្ត្រីធ្វើការបម្រើជាប្រវត្តិដែលយកប្រាក់ខែបានពន្ធដារមកពីរដ្ឋដូច្នេះហើយអាណត្តិលើក្រោយនឹងគឺត្រូវតែចាប់ផ្ដើមពង្រឹងស្ថាប័នរដ្ឋហើយចាប់ផ្ដើមបំបែកបន្តិចម្ដងបន្តិចម្ដងឲ្យចេញពីឥទ្ធិពលបកឲ្យលោកកំសែងបាទបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាជាមួយនឹងលោកអោកសេរីសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អបាទបាទសម្រាប់អ្នកដែលទើបបើកចូលកម្មវិធីនេះប្រធានបទដែលយើងពិភាក្សាគឺផ្ដោតទៅលើបញ្ហាអតិភិបដែលរដ្ឋាភិបាលថ្មីត្រូវយកចិត្តទុកដាក់ដោះស្រាយបាទឥឡូវនេះសូមអនុញ្ញាតពីលោកសុភ័ក្រទទួលអ្នកស្ដាប់ម្នាក់គឺលោកស៊ីថាអញ្ជើញមកពីខាងខេត្តតាកែវបាទលោកស៊ីថាស្វាគមន៍ចូលក្នុងកម្មវិធី Hello VOA បាទសូមជម្រាបសួរបងប្អូនអសីស VOA ទាំងអស់ហើយសូមជម្រាបសួរលោកវាក្មិនផងដែរខ្ញុំចង់ជម្រាបសួរលោកវាគ្មិនសំណួរទី1ខ្ញុំចង់សួរថាតើចោដើមចោមអ្វីខ្លះដែលធ្វើឲ្យអ្នកនយោបាយខ្មែរហ្នឹងចេះតែឈ្លោះស្ទះតែគ្នាហ្នឹងទី1ទី2តើឈ្លោះគ្នារបស់មេដឹកនាំខ្មែរយើងហ្នឹងវាអាចមានពាក់ព័ន្ធជាមួយនឹងបរទេសគេអាចពាក់ព័ន្ធជាមួយនឹងប្រទេសជិតខាងដែរអត់ហ្នឹងទី2ហើយទី3ខ្ញុំចង់សួរសំណួរទៅលោកវាគ្មិនថាកោជបគាត់ប្រកាសពេលហ្នឹងមិនអោយអង្គការណាដែលមិនបានដាក់ចូលកោជបហ្នឹងគេការមានន័យថាគាត់នឹងប្តឹងនៅពេលដែលរាយការណ៍របស់ឆ្នោតរបស់ ATAM VOA ផ្សាយខាងដើមហ្នឹងខ្ញុំចង់សួរថាតើ VOA ហ្នឹងអាចផ្សាយរឿងរបស់ឆ្នោតបានដែរអត់
បាទជំរាបលាបាទបាទតែប៉ុណ្្នឹងឯងបាទបាទសូមអរគុណលោកសីថាការពិតទៅសំណួរពីដើមហ្នឹងគឺមានលក្ខណៈវែងឆ្ងាយបន្តិចហើយវាវិចារប្រធានបទនេះសូមអធិស្ឋានហើយសំណួរទី3ហ្នឹងគឺការពិតទៅត្រូវ VOA ឆ្លើយក៏ប៉ុន្តែឥឡូវនេះលោកសុភ័ក្រឆ្លើយបន្តិចជំនួសបន្តិចទៅថាតើខ្ញុំនៅមានសិទ្ធិផ្សាយបានបើមិនមានការពមានចឹងហើយបាទខ្ញុំគិតថាទោះបីជាអង្គការសង្គមស៊ីវិលដែលមិនបានទៅធ្វើការដេញសង្កេតការបោះឆ្នោតក៏ដោយបាទខ្ញុំគិតថាការដែលហាមឃាត់ពួកគាត់ឧបមាថាគាត់បានទទួលដំណឹងគាត់បានទទួលស្អីទោះបីជាមិនមានការបោះឆ្នោតមិនមានការសង្កេតការក៏គាត់ក្នុងឋានៈជាប្រជាពលរដ្ឋបើអញ្ចឹងកន្លែងហ្នឹងគឺថាខ្ញុំដូចជាវាក់ដែរប្រជាពលរដ្ឋដែលអ្នកទៅបោះឆ្នោតប៉ុន្តែមិនមែនទៅសង្កេតការទេបាទដូច្នេះគាត់អាចនិយាយពីរឿងបោះឆ្នោតអញ្ចឹងបានទេអ្នកយកសារព័ត៌មានកំថា VOA ឬមួយក៏អ្នកព័ត៌មាននៅក្នុងស្រុកគាត់មិនមែនសង្កេតការប៉ុន្តែគាត់ទៅធ្វើការព័ត៌មានរបស់គាត់បាទគាត់អត់អាចនិយាយបានទេពីរឿងរបស់ឆ្នោតអញ្ចឹងដូចខ្ញុំជាអ្នកវិភាគសង្គមវិភាគនយោបាយវិភាគកិច្ចការទាំងអស់អញ្ចឹងខ្ញុំឲ្យតែនិយាយពាក្យរបស់ឆ្នោតគឺថាត្រូវតែមានបញ្ហាឬមួយក៏យ៉ាងណាកន្លែងហ្នឹងខ្ញុំថាកោចបគួរតែធ្វើការបញ្ជាក់ឲ្យបានច្រើនជាងនេះមិនអាចនិយាយក្បត់ចឹងបានទេបាទបាទលោកសុភ័ក្រយើងជិតអស់មកលើសុំសល់30វិនាទីតាមធម្មតាពេលឃោសនាគណៈបកតែងតែឆ្លោះគ្នាដែលធ្វើឲ្យមានការបែងចែករវាងអ្នកគ្រប់គ្រងប៉ុន្តែនៅក្នុងប្រទេសកម្ពុជាតើលោកឃើញថាមានកិច្ចខិតខំប្រឹងប្រែងនិងពង្រួមអ្នកគ្រប់គ្រងនឹងឲ្យរួមរមគ្នាវិញទេក្រោយពីខ្លួនឈ្នះឆ្នោតទៅនោះបាទបាទ30វិនាទីបាទបាទខ្ញុំគិតថាមានបាទហើយនេះជាផលប្រយោជន៍របស់អ្នកដឹកនាំគ្រប់ទាំងអស់របស់គណៈបកថ្ងៃក្រោយទាំងអស់ហើយឥឡូវហ្នឹងក៏មានកិច្ចការដែលខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីនឹងផ្សះផ្សាគ្នាដែរនៅពេលដែលក្រោយបោះឆ្នោតនេះលោកកំសែងបាទបាទសូមអរគុណលោកសុភ័ក្រប្រិមិត្តយើងមកដល់ទីបញ្ចប់ទៅហើយបាទប្រធានបទដ៏មានសារៈសំខាន់ប៉ុន្តែយើងមិនមានពេលច្រើនបាទអញ្ចឹងយើងជួបគ្នានៅខែក្រោយលោកសុភ័ក្របាទសូមអរគុណអរគុណលោកកំសែងបាទជម្រាបលាបាទអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាអរគុណម៉ូរីវ៉ាន់ផលិតផលមកពីរដ្ឋទាំង50នៅក្នុងសហរដ្ឋអាមេរិកដែលមានតាំងពីស្ករគ្រាប់ដង្កៀបក្តាមដែកក្រចកជើងសេះរហូតដល់យានអវកាសនឹងត្រូវដាក់តាំងបង្ហាញនៅសេតវិមានប្រធាននៃទំនៃអាមេរិកនៅថ្ងៃច័ន្ទនេះនៅក្នុងកម្មវិធីមួយដែលហៅថាការតាំងពិព័រណ៍ផលិតផលដែលផលិតនៅក្នុងសហរដ្ឋអាមេរិកសេតវិមានបានបញ្ជាក់ថាប្រធាននៃទំនៃអាមេរិកលោកដូណាល់ ត្រាំចង់បង្ហាញឲ្យឃើញពីការបដិញ្ញារបស់រដ្ឋបាលរបស់លោកនៅក្នុងការធានាថានឹងមានផលិតផលជាច្រើនផលិតឡើងនៅក្នុងសហរដ្ឋអាមេរិកលោកត្រាំបានប្រកាសថាថ្ងៃទី16ដល់ថ្ងៃទី22ខែកក្កដាកន្លងមកគឺជាសប្តាហ៍នៃផលិតផលដែលផលិតនៅក្នុងសហរដ្ឋអាមេរិកលោកត្រាំបានសន្យាថានឹងការពារអ្នកធ្វើការជនជាតិអាមេរិកាំងនិងលើកកម្ពស់ឧស្សាហកម្មអាមេរិកាំងបន្ទាប់ពីលោកបានគម្រាមយកពន្ធគយចំនួន500,000 ដុល្លារអាមេរិកបន្ថែមទៀតលើទំនិញរបស់ចិនសមាជិកសភាកូរ៉េខាងត្បូងល្បីឈ្មោះមួយរូបដែលស្ថិតក្រោមការស៊ើបអង្កេតក្នុងករណីរឿងអាស្រូវពុករលួយមួយបានធ្វើអត្តឃាតទីភ្នាក់ងារព័ត៌មានយន្តហាប់បានរាយការណ៍ថាសមាជិកសភាលោករ៉ូហូចាន់ដែលជាមេដឹកនាំនៃគណៈបកយុតិធធដែលមានទស្សនៈឆ្វេងនិយមត្រូវបានគេរកឃើញថាបានស្លាប់នៅជិតច្រកផ្លូវចូលទៅកាន់អគារអាផាតមែនមួយខ្នងនៅកណ្តាលទីក្រុងសេអ៊ូលកាលពីព្រឹកថ្ងៃច័ន្ទនេះទីភ្នាក់ងារព័ត៌មានយន្តហាប់បានរាយការណ៍បន្តទៀតថាសមាជិកសភាវ័យ61ឆ្នាំដែលកាន់តំណែង3អាណត្តិរុកនេះបានលោតសម្លាប់ខ្លួនលោករ៉ូហូចាន់កំពុងត្រូវគេស៊ើបអង្កេតពាក់ព័ន្ធនឹងការចោទប្រកាន់ដែលថាលោកបានទទួលថវិកាចំនួនជាង44,000 ដុល្លារអាមេរិកពីអ្នកសរសេរប្លុកម្នាក់ដែលជាមនុស្សចម្បងនៅក្នុងរឿងអាស្រូវខ្លែងបន្លំការបញ្ចេញមតិតាមអ៊ីនធឺណិតទីភ្នាក់ងារព័ត៌មានយន្តហាប់បានបញ្ជាក់ថាលោករ៉ូហូចាន់បានបន្សល់ទុកលិខិតមួយច្បាប់នៅក្នុងផ្ទះអាផាតមែនរបស់លោកថាលោកពិតជាបានទទួលលុយនោះមែនប៉ុន្តែបានបដិសេធថាលោកមិនបានធ្វើអ្វីខុសនោះទេ
្រុមអ្នកជួយសង្គ្រោះនៃប្រទេសអេស្ប៉ាញបានជួយសង្គ្រោះជនចំណាក់ស្រុកជិត800នាក់ដែលបានព្យាយាមឆ្លងសមុទ្រមេឌីទែរ៉ាណេទៅកាន់សហភាពអឺរ៉ុបនៅក្នុងរយៈពេល2ថ្ងៃកន្លងមកនេះនាវារបស់ឆ្មាំសមុទ្រនៃប្រទេសអេស្ប៉ាញបានជួយសង្គ្រោះមនុស្សចេញពីទូកដ៏ចង្អៀតជាច្រើនដែលពោពេញដោយមនុស្សនៅក្នុងច្រកសមុទ្រហ្គីប្រាល់តានិងនៅក្នុងសមុទ្រអាល់បូរ៉ាន់អង្គការទេសន្តរប្រវេសអន្តរជាតិរបស់អង្គការសហប្រជាជាតិបានបញ្ជាក់ថាមនុស្សជាង 18,000 នាក់បានធ្វើដំណើរពីតំបន់អាហ្វ្រិកខាងជើងទៅដល់ប្រទេសអេស្ប៉ាញក្នុងរយៈពេលកន្លងមកនៅក្នុងឆ្នាំនេះប្រទេសអេស្ប៉ាញគឺជាទិសដៅថ្មីជំនួសឲ្យប្រទេសអ៊ីតាលីសម្រាប់ជនចំណាក់ស្រុកដែលមកពីទ្វីបអាហ្វ្រិកប្រទេសសេរីអាហ្វហ្គានីស្ថាននិងប្រទេសផ្សេងផ្សេងទៀតដែលព្យាយាមគេចពីសង្គ្រាមនិងភាពក្រីក្រដើម្បីជីវិតថ្មីប្រសើរជាងមុននៅលើទឹកដីនៃទ្វីបអឺរ៉ុបរលកកម្ដៅដ៏ក្តៅខ្លាំងដែលបានកើតឡើងនៅក្នុងប្រទេសជប៉ុនតាំងពីដើមខែកក្កដាមកនេះបានធ្វើឲ្យសីតុណ្ហភាពនៅក្នុងទីក្រុងមួយចំនួនកើនឡើងខ្ពស់បំផុតក្នុងប្រវត្តិសាស្ត្រប្រទេសទីភ្នាក់ងារឧតុនិយមជប៉ុនបានបញ្ជាក់ការពីថ្ងៃសំទុះបានបញ្ជាក់នៅថ្ងៃច័ន្ទនេះថាសីតុណ្ហភាពនៅក្នុងទីក្រុងគូម៉ាហ្គាយ៉ាដែលស្ថិតនៅអាណាខេត្តសៃតាម៉ានៅភាគខាងជើងទីក្រុងតូក្យូបានកើនដល់ 41.1 អង្សាសេមនុស្សរហូតដល់26នាក់ត្រូវបានគេជឿថាបានស្លាប់ដោយសារកម្ដៅក្តៅខ្លាំងនេះដែលក្នុងនោះមនុស្ស11នាក់ត្រូវបានគេរាយការណ៍ថាបានស្លាប់កាលពីថ្ងៃសៅរ៍កន្លងទៅនេះនាយករដ្ឋមន្ត្រីចិនលោកលីឃឺឈាងបានស្នើឲ្យមានការស៊ើបអង្កេតលើក្រុមហ៊ុនផលិតថ្នាំពេទ្យរបស់ចិនមួយដែលបានរងការចោទប្រកាន់ថាបានរំលោភទៅលើក្បួនច្បាប់នៃការផលិតវ៉ាក់សាំងជំងឺឆ្កែឆ្កួតក្រុមហ៊ុនជីវៈបច្ចេកវិទ្យាកាងសឹងត្រូវបានបញ្ជាឲ្យបញ្ឈប់ផលិតកម្មរបស់ខ្លួននិងឲ្យប្រមូលវ៉ាក់សាំងទាំងនេះរបស់ខ្លួនចេញពីការដាក់លក់នៅលើទីផ្សារបន្ទាប់ពីទីភ្នាក់ងារម្ហូបអាហារនិងថ្នាំពេទ្យរបស់ចិនបានរកឃើញថាក្រុមហ៊ុននេះបានក្លែងបន្លំផលិតកម្មនិងរបាយការណ៍អធិការកិច្ចរបាយការណ៍មួយនៅក្នុងកាសែតអង់គ្លេសមួយបានបញ្ជាក់ថារដ្ឋាភិបាលចក្រភពអង់គ្លេសបានលះបង់ចោលយ៉ាងស្ងៀមស្ងាត់នៃការប្រឆាំងជំទាស់របស់ខ្លួនចំពោះទោសប្រហារជីវិតនិងការបញ្ជូនទៅកាន់ពន្ធនាគារគុនតាណាម៉ូបេដើម្បីឲ្យសមាជិករដ្ឋអ៊ីស្លាម2នាក់អាចប្រឈមមុខនឹងការចោទប្រកាន់បទឧក្រិដ្ឋកម្មក្នុងសហរដ្ឋអាមេរិកក្នុងរបាយការណ៍មួយចុះផ្សាយនៅលើគេហទំព័រកាសែត The Telegraph កាលពីយប់ថ្ងៃអាទិត្យម្សិលមិញកាសែតនេះបានបញ្ជាក់ថាខ្លួនបានឃើញឯកសារផ្សេងផ្សេងដែលបង្ហាញថារដ្ឋាភិបាលសកចិត្តប្រគល់ខ្លួនជនឈ្មោះ Alexander Kothi និងជនឈ្មោះ Safi Elsek ទៅឲ្យសាររដ្ឋអាមេរិកដោយគ្មានការធានាថាពួកគេនឹងមិនត្រូវប្រហារជីវិតនោះឡើយប៉ូលីសនៅក្នុងទីក្រុងតូរ៉ុងតូប្រទេសកាណាដាបានបញ្ជាក់ថាក្មេងកំភ្លើងម្នាក់បានបាញ់លើមនុស្ស14នាក់កាលពីយប់ថ្ងៃទៅម្សិលមិញដោយបានសម្លាប់មនុស្ស2នាក់នៅក្នុងទីប្រជុំជន Greek Town អភិបាលក្រុងតូរ៉ុងតូលោក John Tory បានប្រាប់អ្នកសារព័ត៌មានថាទីក្រុងតូរ៉ុងតូមានបញ្ហាកំភ្លើងដោយសារតែមនុស្សភាគច្រើនមានសិទ្ធិកាន់កំភ្លើងកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmae.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmae